ដោយស្រីសុភ័ក្រគណៈបកសង្គ្រោះជាតិនឹងធ្វើសមាជជាតិថ្មីបើកផ្លូវឲ្យមានការជ្រើសរើសអនុប្រធានបីរូបស្របតាមនីតិវិធីច្បាប់ក៏ជបថាបើស្ថានីយ៍វិទ្យុទូរទស្សន៍មិនព្រមលក់ម៉ោងផ្សាយឬក៏ជួលម៉ោងផ្ដាច់មុខឲ្យគណៈបកណាមួយក៏ជបមិនអាចលុបដៃបានដែរពលិបារាំងចាប់ខ្លួនជនសង្ស័យក្រុងធ្វើពីប្រកាសមុនបោះឆ្នោតប្រធានាធិបតីនាយករដ្ឋមន្ត្រីអង់គ្លេសស្នើឲ្យមានការបោះឆ្នោតសភាមុនអាណត្តិ នៅថ្ងៃពុធនេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកឡុងរីរួមជាមួយលោកស្រីមូសុខហួរនិងសហការីបីរូបផ្សេងទៀតនឹងចូលជួបសួរសុខទុក្ខជនជាប់ឃុំ16រូបដែលកំពុងតែជាប់នៅពន្ធនាគារព្រៃសរបើតាមលិខិតចុះថ្ងៃទី15មេសារបស់ក្រសួងហាផ្ទៃជម្រាបមកប្រធានមណ្ឌលកែប្រែអប់រំទី1មន្ត្រីនិងសកម្មជនគណៈបកប្រឆាំងដែលអាចសួរសុខទុក្ខនៅថ្ងៃនេះបានរួមមានលោកហុងសុខហួរអតីតសមាជិកប្រសិទ្ធិគណៈបកសំរងស៊ី លោកអំសំអានអតីតតំណាងរាស្ត្រមណ្ឌលខេត្តសៀមរាបលោកមីសវណ្ណរាលោកអុកពេជ្រសំណាងសកម្មជនគណៈបកសង្គ្រោះជាតិជាដើមគណៈបកសង្គ្រោះជាតិដដែលក្រុងនឹងរៀបចំធ្វើសមាជជាតិថ្មីនៅថ្ងៃអង្គារសប្តាហ៍ក្រោយនេះដើម្បីកែសម្រួលលក្ខន្តិកៈគណៈបកឡើងវិញសមាជិកធ្វើ នឹងបញ្ចប់ការខ្វែងគំនិតគ្នាជាច្រើនខែជាមួយនឹងក្រសួងមហាផ្ទៃបាទសំណប់លំដាប់ព័ត៌មាននេះសមាជិកថ្មីនឹងបញ្ចប់ការខ្វែងគំនិតគ្នាជាច្រើនខែជាមួយនឹងក្រសួងមហាផ្ទៃបាទសំណប់លំដាប់ព័ត៌មាននេះសមាជិកថ្មីនឹងបញ្ចប់ការខ្វែងគំនិតគ្នាជាច្រើនខែជាមួយនឹងក្រសួងមហាផ្ទៃលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិប្រកាសថា 7ថ្មីដែលត្រូវបានធ្វើវិសោធនកម្មម្ដងរួចមកហើយតាមរយៈអង្គសមាជជនបកការពីដើមខែមីនាបានចែងថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់ឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយបើអាណត្តិនៅតែជាង 18ខែនោះអនុប្រធានគណៈបកសង្គ្រោះជាតិមានតែប្រធានតែមិនទាន់មានអនុប្រធាននោះទេដូច្នេះសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី 25 ខែមីនាខាងមុខនិងបន្ថែមឃ្លាថាក្នុងករណីដែលអវត្តមានប្រធានគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានម្នាក់ពីក្នុងចំណោមសមាជិកគណៈកម្មាធិការនយោបាយដើម្បីជួយការងារដល់ប្រធានគណៈបករហូតដល់ចប់អាណត្តិនេះបើតាមការបញ្ជាក់ពីលោកប៉ុលហោមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិ លោកប៉ុលហោមដែលជាបេក្ខភាពអនុប្រធានម្នាក់ក្នុងចំណោមអនុប្រធានទាំង3នាក់របស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានទាត់ចោលដោយក្រសួងមហាផ្ទៃកាលពីថ្ងៃទី5ខែមេសារំពឹងទុកថាសមាជិកថ្មីនេះនឹងបិទបញ្ចប់នូវការខ្វែងគំនិតគ្នាជាមួយនឹងក្រសួងមហាផ្ទៃលើករណីនេះលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានស្វាគមន៍ចំពោះសេចក្តីសម្រេចរបស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែលោកបានផ្ដាំទៅកាន់គណៈបក្សសង្គ
ដែលបានជួយដល់គណៈបកនេះត្រូវបញ្ជូនអ្នកខន្តិកៈថ្មីនេះទៅតម្កល់នៅឯក្រសួងមហាផ្ទៃដើម្បីឲ្យច្បាប់ទទួលស្គាល់សិនមុននឹងយកមកអនុវត្តជ្រើសរើសអនុប្រធានថ្មីសូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិបានសម្រេចជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីមានលោកកឹមសុខាជាប្រធានលោកប៉ុលហោមលោកស្រីមួសសុខូនិងលោកអេងឆៃអៀងជាអនុប្រធានសមាជិកសម្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី 23 ខែមីនាឆ្នាំ 2016ក៏ន
ប្រតិកម្មតបទៅនឹងការផ្សាយរបស់ KRMedia ដែលចោទប្រកាន់ក្រសួងសុខាភិបាលនិងវិទ្យុសំឡេងសរុបអាមេរិកក្រោមចំណងជើងថាកិច្ចការរបស់លោកវិជ្ជមដិតគួចមេងលីរាំងស្ទះក្រោយមានការរិះគន់ប្រព័ន្ធសុខាភិបាលក្រសួងសុខាភិបាលបញ្ជាក់ថាក្រសួងមិនដែលទទួលបានពាក្យស្នើសុំណាមួយពីលោកគួចមេងលីទាំងការងារបើកមុខរបស់ឯកជនទាំងការងារមនុស្សធម៌ទន្ទឹមនឹងនេះក្រសួងក៏បានស្នើសុំឲ្យលោកគួចមេងលីត្រូវគោរពច្បាប់កម្ពុជាដែលមានជា
ការឡើងបន្ទាប់ពីវិទ្យុសម្លេងសារ៉ាអាមេរិកកាលពីថ្ងៃទី15មេសាបានស្រង់សម្ដីលោកគួចមីលីដែលជាវិជ្ជមិត្តផងនិងជាអ្នកជំនួយម្នាក់មកពីសារ៉ាអាមេរិកផងដែលបានអះអាងថាការស្នើសុំអនុញ្ញាតបានសម្រាប់បើកគ្លីនិកនិងសកលវិទ្យាល័យព្រមទាំងកិច្ចការព្រមព្រៀងមួយចំនួនទៀតស្ដីពីការផ្ដល់សេវាកម្មសុខាភិបាលនិងអប់រំមួយចំនួនមន្ត្រីបានផ្ដល់ឲ្យនោះទេរហូតមកទល់នៅពេលនេះដោយលោកសង្ស័យថាអាចបណ្ដាលមកពីមានការរិ
nâng vị trụ ai kỳ chuẩn chúa rưu lụa mong sai ao cả nạ bạc nội dụ bái xâm rạp ca khô sản ác bọc chân áp khung sừng cát nâng bếch hạ mục. Cả nạ gà mà tì ca chiết điểm trong cạc bọc chân áp bình chạy thá, ca lụa rưu chúa mong sai ní cư trời cổ rụp tam cô ca sma phiệp khả nghiê. Còn bản đai bảo sân bà mạch chạy thàn ní bảo phòng sập sai, mân prom lụa mong sai rưu có chúa mong bạch mục ao cả nạ bạc tài mũi, cô chú bó có nơi tai mạng ác lụp đại bản đai, bố chỉ rương ai chì vừa cam ai kỳ chuẩn, hẹn gặp đám lụng ất bó rà mì ในขนมหน้ากาในออกกาจุดตุนิกาโฆษณาบอชนอตก็จะบอกบันไดน้อมเอามาจัดสถานีวัตถุหนึ่งตัวตัวไอเกจุนแตงอ้อเตรจูลหรือลู่มังสายระบอกล้วนเอากระนั้นปะนโยบายดับใบซับสายปีโก้นโยบายหนึ่งการวิธีนโยบายระบอกกระนั้นปะนโยบายนิมุนิมุยการลู่หรือจูลมังสายนี้คือมีระยะเปลี่ยนปีสัปดาห์เกิดจากปีไงตีมาเพย์อุสเพียดอกไงตีปีมิถุนา จนจำนี้มาจัดสถานีวัตถุหนึ่งตัวตัวไอกระจุนแตงอ้อเตยกรุบโกลการะบอกโกโจบอปูลกุเตยประกาศจิตสาธารณะปีเมาตุมเนระบอกล้วนได้เตยสำรับตกลุ่รือจูลขนงระยะเปลมวยไทยมวยไทยจำนายดำไลลุ่รือจูลนุเตยประกาศจิตสาธารณะหาเตยจูดำนั่งจีลีและอาซอ ปีการลุ่รือจูนมองสายเตยกระนั้นปะนโยบายในมวยในมวยนู้เตยการโกโจบอไอบานจังเต็กดับพรำไงมุนไงจับพรำโฆษณาบัชนาวแนะนำปีโกโจบอหลุดห้องปุ่นที่ปัญจุบันไทม์ทาการลุ่รือจูนมองสายนี้คือเตยทัดในขนงโกลกาสมาผิบขณีดับไล่สมาขณีนั่งตามหลุมดับหลุมดาวมุนคราวมาจัดสถานในวัตถุหนึ่งตัวตัว เตยยกจำนวนมองสายสรบได้เตยลุ่รือจูนุใจนึงจำนวนขณะปะนโยบายอย่างดอกปีหายเตยสายบานแต่ปีดองปนนอกขนมวยไทยเชี่ยโกลกามาจัดสถานีวัตถุหนึ่งตัวตัวคือมันเตยอนุญาตเอาลุ่รือจูนมองสายนี่เตยเอากระนั้นปะนโยบายน้ำมวยปะได้มุกหนุ่ยนี่บัดตามการสังกัดงุ่นระบบโกโจบอก็บรรทายประสันบามาจัดสถานีวัตถุหนึ่งตัวตัวลุ่รือจูนมองสายปะได้มุกเอากระนั้นปะนโยบายแต่มวยดับใบอาชีพ การระบาดครุ่นนู้ก็ลูกห้องปุ่นเทียทางก็จะบอกในตามมันอาจลูกได้หนึ่งเรื่องอาชีพกรรมไอกระชุนระบาดเกี่ยบเต้ประธานวิจิตรเรื่องอาชีพกรรมไอกระชุนบรรทุกใบชี้ยังนี้ก็ได้เจาะคณะกรรมการชี้การจิตระเบียบจำกัดบัญชนาบานบังการการวิธีสมาพิบขณีได้เดินไล่ระบาดชี้คือดอลเปเวียปรำปีในที่กันละสำหรับคณะปัญญโยบายในมูลนิมุยมีเจพีการวิธีนโยบายหนึ่งกู้นโยบายระบาดครุ่นหาทอดตุกยกแต่จับสายในวัตถุหนึ่งตัวตัวชี้บาน ไงมาดองจำนวนปรำปีในตีกันละกรุบกระนาปะนโยบายส่งมาจากสาจิตไมทาโยตเนียกาโฆษณาบอชนาทคมสังกัดในเปคามบกนี้คือมีระยะเปิดดอกบุญไงคือจับปีไงตีมาเพย์อุสเพียดอกไงตีปีมิถุนาจำนายมองสายโฆษณาคือจับปีมองปรำปีปรึกดอนมองดอกยุบแต่อมลองเปิลมองดอกปีไงตรองแต่ดอนมองปีระเสือคือจีมองชบสำระได้หลายในไงตีปีมิถุนาจิตไงจงคร้อยคืออาจในแต่บรรทบสายระหดดอกมองดอกยุบจำนาย ไงตีใบมิถุนามุนไงบอชนอนมวยไงกู้จิตไงซ้อได้มันอนุญาตเอาเมียนการโฆษณาต่อติดทีนุที กรรมกรกรรมการนี้จำนวนต่อปรำเนี่ยได้รองระบุในขนมแฮตการกรุธนาจราจรมุ้ยในแคนบอนดูเกอรี่กาปิดไข่จังในขนมชุมน้ำเนี่ยต่อปรำเนี่ยนุ๊กเวียนระบุทุ่นประมุ่ยเนี่ยนั่งระบุสราประมุ่ยเนี่ยเมื่อตามสิ่งใดประกาศปอร์บีระบบเบลาจีระบบซันเดสก์สังกุมกาปิดไข่มาสันไม้เนี่ยระบุทุ่นจำนวนประมุ่ยเนี่ยบานบรรจุในสังกุลหนึ่งชีบานในมันตีเป็ดแฮตกำปองแจมหรืออันเนี่ยระบุสราประมุ่ยเนี่ยเตี้ยกำปองสำหรับชีบานในมันตีเป็ดบังไอกรงแซมมัน
ដុល្លារសរុបរួមទាំងធ្វើភាគីនិងពហុភាគីនេះបើតាមប្រតិបត្តិស្ថិតិបំណុលសាធារណៈកម្ពុជារបស់ក្រសួងសេដ្ឋកិច្ចបានចេញផ្សាយកាលពីថ្ងៃទី12មេសាកន្លងទៅសម្រាប់ធ្វើភាគីកម្ពុជាបានខ្ចីចិនចំនួនជាង3,500,000ដុល្លារខ្ចីជប៉ុនប្រមាណជាង
ប្រាំបីរយកៅសិបប្រាំបួនលានដុល្លារខ្ចីកូរ៉េខាងត្បូងចំនួនជិតប្រាំរយដប់លានដុល្លារខ្ចីបារាំងមួយរយម្ភៃបួនលានខ្ចីថៃជាង84លានដុល្លារនិងឥណ្ឌាជាង73លានដុល្លារស្រុកអាមេរិកចំណែកពហុភាគីវិញកម្ពុជាបានខ្ចីពីធនាគារអភិវឌ្ឍន៍អាស៊ី ADB ចំនួនជាង2000លានដុល្លារពីធនាគារពិភពលោកចំនួនជាង700កៅសិបបីលានដុល្លារមូលនិធិអន្តរជាតិសម្រាប់ការអភិវឌ្ឍន៍កសិកម្មចំនួនជាង83មួយលានដុល្លារមូលនិធិអភិវឌ្ឍន៍ យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីប្រទេសបារាំងនៅថ្ងៃអង្គារនេះប៉ូលីសបារាំងបានចាប់ខ្លួនមនុស្សពីរនាក់ដែលជាប់សង្ស័យថារៀបចំគ្រោងការវាយប្រហារភេរវកម្មនៅក្នុងពេលដែលការបោះឆ្នោតប្រធានាធិបតីបារាំងនិងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យខាងមុខបេក្ខជនសំខាន់ៗដែលចូលឈ្មោះក្នុងការបោះឆ្នោតប្រធានាធិបតីត្រូវបានអាជ្ញាធរជូនដំណឹងតាំងពីសប្តាហ៍មុនអំពីគម្រោងភេរវកម្មដើម្បីឲ្យពួកគេបង្កើនការរឹតបន្តឹងសុវត្
khang tổng bố bởi tế bà ráng. Mình nhẹ miên vầy mà phách bạch chnám, nâng mình nhẹ tiết mà phách bạch một chnám. Cứ sốt sáng tay chi nạp đại thất nơi kòm cả khlòm mới bị xâm nạ tiếp nạng nhì chả là cách. Đầu xa tại phụ kế trực bàn kết sủa tha chi nạp đầy miên cầm đất Islam chôn dùng. Dùng tám ca áng rồi bỏ phá lý, chốn xong xa chân phí rút, bàn rịp cầm rộng cả chọc sọc rút, hỏi cổ nâng phương cả viết bà hám phê rửa cầm nếu không rửa phê bàn mặt khai khám một tiền ní. Có bàn tay, phụ lý mặt bàn bình chí ảy đăng tế thạc tác ảy vầy tớ chi chân mấy xíp nây cả viết bà hà ní. Tu chi dàng ná, tại cơ chân mua chùm nguồn đại chỗ chung mua được không cả bỏ chân nọ bỏ thí như tập ở đấy, trực bàn ở nhà thô chú lần nắng bị cầm rộng phê rửa cầm, đáo rụp thót chân xong xa chân phí rút. ត្រូវអាជ្ញាធរបញ្ជូនទៅឲ្យកងអង្គរៈរបស់ពេទ្យជនប្រធានាធិបតីតាំងពីថ្ងៃប្រហ័សសប្តាហ៍មុនមកម្ល៉េះហើយសន្តិសុខនៅក្នុងមីតិងឃោសនាបោះឆ្នោតរបស់ពេទ្យជនខ្លះត្រូវបានរឹតបន្តឹងដែលមានការដាក់ពង្រីកងកម្លាំងដូប៉ូលីសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានលើកឡើងនៅថ្ងៃអង្គារក្រោយការចាប់ខ្លួនជនសង្ស័យភេរវកម្មទាំងពីររូបថាការគម្រោងពំហែកភេរវកម្មនៅក្នុងប្រទេសបារាំងនៅពេលនេះកំពុងតែស្ថិត
ដើម្បីរក្សាសន្តិសុខនៅក្នុងការបោះឆ្នោតប្រធានាធិបតីកងកម្លាំងប៉ូលីសអាវុធហត្ថប្រមទាំងទាហានគិតជាស្របចំនួន5នាក់ត្រូវបានរដ្ឋាភិបាលដាក់ពង្រីនៅក្នុងអំឡុងការបោះឆ្នោតដែលជុំទី1និងប្រវត្តិទៅនៅថ្ងៃអាទិត្យទី28ខែមេសានិងជុំទី2នៅថ្ងៃអាទិត្យទី7ខែឧសភាខាងមុខគូបញ្ជាក់ថាលោកស្រីម៉ារីលឹមពេនគឺជាបេក្ខនារីដែលតាមការស៊ីបទុមតិមានពីចុងក្រោយនេះមានសម្ដែងនាំមកគេក្នុងចំណោមបេក្ខជនសំខាន់ៗទ
ឬលក់ម៉ោងផ្សាយឲ្យគណៈបកនយោបាយសម្រាប់ការឃោសនាបោះឆ្នោតសារ៉ូអាមេរិកកាលពីថ្ងៃអង្គារបានចោទប្រកាន់កូរ៉េខាងជើងថាបានព្យាយាមសារ៉ូអាមេរិកកាលពីថ្ងៃអង្គារបានចោទប្រកាន់កូរ៉េខាងជើងថាបានព្យាយាមបង្កចលាចលអ្វីមួយគឺបន្ទាប់ពីទីក្រុងភ្យុងយ៉ាងធ្វើតេស្តសាកល្បងមីស៊ីលបរាជ័យកាលពីចុងសប្តាហ៍រដ្ឋមន្ត្រីការពារជាតិអាមេរិកជេមម៉ាទីសបានថ្លែងថាអាមេរិកកំពុងតែធ្វើការងារជាមួយនឹងចិនដើម្បីដោះស្រាយបញ្ហាកូរ៉េខាងជើងមន្ទីរប៉ងតកោនក៏បានឲ្យដឹងដែរថាមីស៊ីលកូរ៉េខាងជើងដែលបានបាញ់ហោះទៅលើអាកាសកាលពីថ្ងៃអា
ប្រសិនបើអាមេរិកហ៊ានចាត់វិធានការយោធា នៅថ្ងៃអង្គារនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីថេរីសាមេបានស្នើឲ្យអង្គ្លេសធ្វើការបោះឆ្នោតសភាថ្ងៃទី8មិថុនាជាការបោះឆ្នោតមុនអាណត្តិទិសដៅគឺពង្រឹងអំណាចបកអភិរក្សនៅសភាដើម្បីសម្រួលដល់រដ្ឋាភិបាលនៅក្នុងការចរចាប្រេកស៊ីតជាមួយសហភាពអឺរ៉ុបយើងស្ដាប់ព្រមសឿនសូលីណាតាមធម្មតាការបោះឆ្នោតសភានៅអង់គ្លេសត្រូវប្រព្រឹត្តទៅនៅឆ្នាំ2020នោះប៉ុន្តែដោយសារអង់គ្លេសត្រូវចរចាជាមួយអឺរ៉ុបពីឆ្នាំដើម្បីអាចដើរចេញពីសហភាពអឺរ៉ុបឲ្យដាច់ស្រឡះនៅរវាងឆ្នាំ2019និងឆ្នាំ2020នាយករដ្ឋមន្ត្រីទេរីសាមេចង់ឲ្យអង់គ្លេសបោះឆ្នោតសភាមុនអាណត្តិលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសប្រាប់ថាលោកស្រីរារែកចិត្តដែរ ប៉ុន្តែលោកស្រីចង់ឲ្យសភាមានសម្លេងបកកាន់អំណាចភាគច្រើនដើម្បីពង្រឹងរដ្ឋាភិបាលសម្រួលក្នុងពេលអង់គ្លេសត្រូវចរចាប្រេកស៊ីតជាមួយសហភាពអឺរ៉ុបសម្រាប់នាយករដ្ឋមន្ត្រីអង់គ្លេសបកប្រឆាំងនៅសភាសប្តាហ៍នេះចង់បងអាក់ការងាររបស់លោកស្រីហើយដោយសារចំហរបកប្រឆាំងសមត្ថភាពចរចាប្រេកស៊ីតរបស់រដ្ឋាភិបាលអាចនឹងចុះខ្សោយប្រឈមនឹងដៃគូចរចាជាសហភាពអឺរ៉ុបដើម្បីអាចរៀបចំការបោះឆ្នោតសភាមុនអាណត្ត
ដោយសារតែការចាត់វិធានការនេះយើងបញ្ចប់ព័ត៌មានអន្តរជាតិត្រឹមប្រតិជប៉ុននៅជប៉ុនលោកស្រីរដ្ឋមន្ត្រីការពារជាតិជប៉ុនបានយាយការពារពីខាងអង្គការថាជប៉ុននឹងរៀបចំបញ្ជូនកងទ័ពរបស់ខ្លួនទៅកាន់ឧបទ្វីបកូរ៉េដើម្បីការពារប្រជាពលរដ្ឋរបស់ខ្លួននៅទីនោះប្រសិនបើឈានទៅដល់ការដំរើឲ្យជម្លៀសពួកគេចេញការគូបញ្ជាក់របស់រដ្ឋមន្ត្រីការពារជាតិជប៉ុនបានធ្វើឡើងចំពេលដំណៀន ភាពភ័យខ្លាចជុំវិញបញ្ហាកូរ៉េខាងជើងដែលកើនឡើងហើយជឿថាកូរ៉េខាងជើងជិតនឹងបាញ់សាកល្បងគ្រាប់បែកនុយក្លេអ៊ែរទី6របស់ខ្លួនហើយបានគម្រាមកំហែងបាញ់មីស៊ីលរៀងរាល់សប្តាហ៍នោះ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់នាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់ញឹមសុផលដែលរៀបការអំពីសមាជិករបស់បកប្រឆាំងនៅសប្តាហ៍ក្រោយនិងបញ្ចប់ការខ្វែកគំនិតជាមួយក្រសួងមហាផ្ទៃដែរទេបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាពេលក្រោយមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់មកពិសីដែលនឹងអធិប្បាយអំពីកម្មវិធីនយោបាយ លើវិស័យអន្តរប្រវេសន៍របស់ពេជ្រជនបោះឆ្នោតប្រធានាធិបតីបារាំងនាទីទស្សនៈសារព័ត៌មាននៅថ្ងៃពុធនេះរៀបចំជូនដោយស៊ុនមេសានៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីបទយកការរបស់ស៊ុនមេសាដែលអធិប្បាយអំពីការមិនស្គាល់ស្ថាបត្យកម្មបុរាណហើយបដិសេធគឺជាការប្រកួតដូនតាឲ្យគេដោយមិនដឹងខ្លួន គណៈបកសង្គ្រោះជាតិនឹងធ្វើសមាជវិសាមញ្ញម្ដងទៀតនៅថ្ងៃទី23មេសាខាងមុខដើម្បីស្វែងរកការទទួលស្គាល់ជាផ្លូវការនិងបញ្ចប់បញ្ហាទាំងឡាយជាមួយក្រសួងមហាផ្ទៃបញ្ហាត្រង់ថាក្រសួងមហាផ្ទៃចង់ឲ្យគណៈបកសង្គ្រោះជាតិធ្វើអ្វីស្របទៅតាមលក្ខន្តិកៈដែលតម្កល់ទុកនៅក្នុងដៃស្មៀនសមាជិកតែគណៈបកប្រឆាំងមានកំហុសឆ្គងត្រង់ថាធ្វើសមាជភ្លាមជ្រើសរើសអនុប្រធានបីរូបភ្លាមខណៈដែលលក្ខន្តិកៈថ្ម
ពីរបស់គណៈបកសង្គ្រោះជាតិអាចនឹងបញ្ចប់ការខ្វែងគំនិតគ្នាជាមួយនឹងក្រសួងមហាផ្ទៃសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលលោកប៉ុលហំអ្នកតំណាងរាស្ត្រនិងជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលើកឡើងថាគណៈកម្មការនយោបាយគណៈបកប្រឆាំងដ៏ធំនេះបានប្រជុំគ្នារួចហើយពីការត្រៀមលក្ខណៈសមាជវិសមាជជាតិថ្មីនៅសប្តាហ៍ក្រោយ คณะกรรมการนโยบายอนุมัติการจัดซื้อเรือสมุทรเทียนหนึ่งขนมตามในแต่มันเปลี่ยนสมุทรเทียนโดยเฉลยเจ้ามือเปลี่ยนสมุทรเทียนในประวัติเรื่องสมุทรเทียนในขนมแต่ทางการยื่นเงินบัตรใจจับยื่นใจเนื้อท่าเป็นสมุทรเทียนบัตรมองสมุทรเทียนในการยื่นเงินยื่นเงินก็คืออนุมัติเป็นหลังจากสมุทรเทียนหายมองจากติดตามตัวใครไปเจอหรืออนุมัติเทียนในคณะกรรมการอยู่ ปัญหาเลยนี่คือการในเรื่องของต่างๆอะไรดูภาพเป็นตัวสกอตเทียนหน่อยเอาเกณฑ์ตัวสกอตอนุปทีเดย์ดูแลการในนี้คือการในบุญแต่เงินตัวเทียนสามเดือนอนุปทีนยังมันพาเชิงเฟื่องสมัยนี้แต่ไปใช้มาเคลียร์ได้ทำในขนมการในแต่เงินอนุปทีนนั้นคณะกรรมการจะยุ่งนั้นไปเชิงเรื่องอนุปทีนการติดรุ่งไปจุดจุดการเทียนโหดเอาเป็นกับนัก
លោកជាសុភៈអ្នកនាំពាក្យក្រសួងមហាផ្ទៃពន្យល់ពីនីតិវិធីដែលគណៈបកសង្គ្រោះជាតិត្រូវធ្វើនៅថ្ងៃខាងមុខជៀសវាងនៅកំហុសបែបច្រំដែលឥឡូវវាបើយើងជឿសុភៈយើងគិតថាអនុគមមានផ្សោតហើយត្រូវយើងមុនហ្នឹងគាត់កែស្រួលគណៈបកហើយគាត់ជឿរឿងនេះហ្នឹងក៏ខុសដែរត្រូវកែស្រួលលក្ខណៈហើយបានមកតម្កល់ត្រូវការសិនបានយកទៅប្រកាសតាមដាក់រង្វាន់ហ្នឹងបានត្រង់ទៅ แต่การดูจีนวยังตรงนี้นะเรื่องการดูในขั้นการบ้านเลยแต่เขาในขั้นการนั้นไอ้เรื่องเป็นเรื่องสบายเฮ้ยสบายเฮ้ยบ้านยกมอเตอร์คอร์ตุกเก็บไปการในจะรวมเนาะเคยเอาชอบเป็นสูตรสปอร์ตันเฮ้ยจำอยู่อันวอร์ดแต่ไม่วันเวทตรงตรงตามตัวเดียวแบบนอนตัวยึดกายเตรียมเฮ้ยยึดเรื่องเตรียมถ้ากายนี่เรื่องการเป็นตอนโจลิฟต์ไกลนะอะไรแบบเลยการตอนตกมาชวนอะไรเรื่องจัดอะไรที่ លោកអែមសវណ្ណរាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយមើលឃើញពីអ្វីដែលគណៈបកសង្គ្រោះជាតិគួរតែធ្វើឡើងដំណើរគ្នានិងអង្គសម័យដែលបញ្ហានេះត្រូវបានទាត់ចោលម្ដងហើយដោយក្រសួងមហាផ្ទៃជាហេតុនាំឲ្យមានការសង្ស័យថាជាប់ពាក់ព័ន្ធទៅនឹងការពន្យាពេល ខ្ញុំគិតថានៅទីរដ្ឋបាលនឹងធ្វើតាមរបស់គណៈបកសង្គ្រោះជាតិហ្នឹងមិនចាំបាច់តម្រូវឲ្យក្រសួងមហាផ្ទៃទូស្គាល់ទេសំខាន់សមាជិកប្រជុំគ្នាហើយនឹងគណៈកម្មការរៀបចំបោះឆ្នោតសមាជិកប្រគាំសិនរបស់គណៈបកសង្គ្រោះជាតិហ្នឹងដាក់ទៅជាមួយគ្នាតែមកពេលដែលម្ដងឲ្យគេទូស្គាល់កុំឲ្យមានការយឺតយ៉ាវក៏ប៉ុន្តែបើយន្តការបច្ចុប្បន្ននេះដែលឃើញក្រសួងមហាផ្ទៃរៀបចំឬក៏ឲ្យ คณะปฏิบัติการนั้นผมเรียนในการสมัครเข้าในคณะกรรมการกลุ่มการฉบับเป็นเช่นคณะปฏิบัติการมันมีหลักเกณฑ์ครอบคลุมในการบอกเล่าคนต่างๆอันนี้คือปัญหามุ่งเน้นคณะปฏิบัติการที่ถูกประชุมแต่ลูกคือสุภาพบัญชีพิพิธสำหรับฉบับได้มีหลักคันดิกะดำกอลในกระทรวงมหาดไทย เกี่ยวกับระบบนักปฏิบัติมวยดีมวยกับปฏิบัติเพียบว่าระบบมวยดีมวยเพราะปฏิบัติก่อนการส่งมวยทัวร์ยังไม่อภิบาลตรมตรึกตามเด็กคันดิกะระบบระบบแต่ก็ต้องเดินต่อตกเกี่ยวกับการในส่วนไปปัจจุบันนั้นก็คือตามประกาศสายสมุทรปีใสวิทยาสิริฮอดครั้งยาเปย์ยังยุ่งไปแค่จะไม่ยังยุ่งไม่แค่ไปเจริญรุ่งเรืองอัดไว้ไว้ยังยุ่งไม่แค่ไปเจริญรุ่งเรืองลูกปลอมมันเจ็บมันไทม์ ยุคการไปยุคการประชัยนะสมาร์ทในระบบคณะปะสงครามเยอะสุดตามสบายนั่นคืออันตรายในปฏิบัติการที่เป็นที่เรียลไทม์ยุคการไปคุยสักการณ์เนี่ยคันดิกาเฮ้ยอันนั้นจะคณะกรรมการยุคที่สมัครจะต้องคณะกรรมการยุคเปิดสมัครคณะกรรมการตามนั้นคือคณะประการนั้นการไปนั่นคือสมัครเป็นคณะกรรมการยุคในเรื่องการเจริญเป็นต่อตาม ซึ่งต้องรู้ประตูปีนี้คือเงินยืมมาไว้ทีมที่ฉลาดโตสมัครเชียร์ไปกับที่ประตูประตูที่จะไปเสร็จในช่วงที่ทางเมื่อกี้มันมีไอเลือดที่มันมีเสียงแบบผู้จัดใจจะมาจิ้มคนไทยเป็นมันจะมาเป็นการออกสายของเรียนนั้นอะไรนักใจมาให้เปิดสมัยจะมาทำมาทำไมต้องไปตามตามไปถึงเดิมเลยจะเรียนไปนั่งโดยแต่ทางกระดังการอยู่บ้างมาจะสมัยนั้นเปิดปั้นนั่งจะยืมโยนทักทุกกรอบเลยแต่จะมาให้ อาจจะเป็นเรื่องอินเนอร์อนุปเทียนการกันการเจริญอนุปเทียนแต่เป็นที่ช่วยกันเนี่ยน้องเปี๊ยกกระทรวงมหาดไทยลูกคือสุเพชรเลือกลางพองได้ปีเปิลวิเลียในการปีนัดปีใจระบบกระทรวงมหาดไทยในเลขาธิการทำไมระบบคณะปะสงครูจีดได้เตรียมนายเปิลมันจราหนุ่มเต๋อคราวนี้เปิลได้เลขาธิการแก้รู้เลย คือการงานนั่งไอ้ไอ้กิจการสั่นจะตรวจสอบไปสอบสั่นต่อไปจะไม่วางอะไรเยอะมาตรวจสอบตรวจสอบไปเอาตรวจไปจะตรวจสอบจะเกิดความสั่นนะการงานต้องมีการบูรณาการเฝ้าฟีดหน้าในการงานจะตรวจสอบตามจะสอบให้ซื้อยึงยึงในการงานต้องการตรวจเตอร์ทั้งเวรไปสอบมันอยู่ที่ตัวไปเราไม่ได้เลยแต่การตรวจสอบนั้นตรวจสอบตามในการงานว่าต้องรอดอันต่อแล้วก็ต้องวางไงเนี่ยไปยึดบอลวางไงคือไปเตอร์ออสตามการงานนั่น ជាមួយគ្នានេះលោកសូចន្ទាអ្នកវិភាគនយោបាយកម្ពុជាមើលឃើញថាការកែប្រែលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិម្ដងនេះនឹងអាចដោះស្រាយបញ្ហាបានប្រសិនបើអសង្គ្រោះជាតិរៀបចំធ្វើសមាជជាតិថ្មីដើម្បីកែលក្ខន្តិកៈហើយត្រូវកំណត់ជាក់លាក់ហើយធ្វើទៅតាមលក្ខន្តិកៈរបស់ខ្លួននោះខ្ញុំគិតថានឹងអាចដោះស្រាយបញ្ហាបានពេលនោះ ก็ไม่ได้ก็ลองมาได้ยินเคยทำเนียนปัญหานั้นอาจจะชนะในกระปั้นช่างนี้ได้มันบานเป็นดัดมือในแต่ที่หายเคลื่อนเนียนกาคลอคลายหรือก็ระโยดแต่ปัญหาในการเรียนช่องกระบาลมาซึ่งนี้
ហើយការរវល់នឹងការរៀបចំក្បាលម៉ាស៊ីននេះក៏ជាយុទ្ធសាស្ត្រនយោបាយមួយដែលបដិជាដៃគឺជំទាស់ធំបំផុតកម្មនឹងចង់ឲ្យគណៈបកប្រឆាំងនេះជាប់នៅក្នុងបញ្ហានេះគឺរវល់ដែលរៀបចំក្បាលម៉ាស៊ីននេះក្នុងកលសាដែលការបោះឆ្នោតគុំសំខាន់ជប់ចូលមកដល់ធំដែរបាទលោកបណ្ឌិតមាសនេះអ្នកសិក្សាការអភិវឌ្ឍសង្គមយល់ថាកម្ពុជាលើកថាចប់ มันจับเนาะเวียนในแต่อาศัยจึงรัฐบาลได้ไปยืนเลยเป็นวัตถุสารกลองหายนะสัญจรรถถัดไปมาเวียนเข้าชั้นเตะสังกาจุยสอบสวนดับใบเพื่อเอาเนี่ยตำนานการในการทุนโยบายที่ผมเป็นการสื่อแต่ไปเชื่อในการสาบชนาวตอนเชื่อในเรื่องสิทธิ์ของอันนี้มันเกิดทำเรื่องมันไอ้ที่หายในยุคสุขลองเนาะก็ยืนเคยทำเรื่องการวิจิตรเรียนคราวนั้นเราเรียน ប្រតិបត្តិបាលហើយគណៈបកសុខាជាតិដែលយើងឃើញថាមានការឆ្លងឆ្លើយគ្នាទៅវិញទៅមកណាលោកបណ្ឌិតមាសនេះបន្ថែមថាភាពរអាក់រអួលរបស់គណៈបកសង្គ្រោះជាតិមួយរយៈកន្លងមកបានធ្វើឲ្យប៉ះពាល់ដល់អ្នកគ្រប់គ្រងផងដែរដោយលោកប្រៀបធៀបទៅនឹងការបិទផ្ទុកប្រឡាយទឹកដ៏ធំលោកថាអ្វីដែលជាការរីករាយនៅក្នុងអំឡុងពេលសង្គ្រោះជាតិជាប់ផងនោះគឺគណៈបកតូចតូចមួយចំនួន ซึ่งเมื่อเดือนกรกฎาคมที่ผ่านมาในปีการสลายทบหนึ่งวิ่งกับเป็นไทยวัยจะยืนรวมตั้งวิอาชาปีเดียวกันสลายทบมาวิ่งจากนั้นวิอาเงียนจะมีกำลังตักอาชาจังบางทีซึ่งเรื่องโซกิประมาณไงผมไม่ต้องสอบอาชีพกับบ้านแถลงการคณะปฏิบัติการเงินมีการชี้นักศึกษาเยอะนะทางนั้นสำหรับขยมมุนทาศึกษาคอมพิวเตอร์ คือการตุ้ดตีควบคุมโดยยังเคยท่าเมื่อเปิดได้ปลายทงบางเฟรนซิสล็อกมันเอาจะโคจิจารเลือกสารสารเนาะที่อาจถั่วจะต้องห้องกันว่าตรงตัวชาติบ้านจังเปิดตัวไปที่ยังเคยทักการของโทรบอสกูจีมีการการล้างข่าวจะต้อนก็มันได้ก็มันตอนยังอาจตุ้ดตีบ้านข่าวมีหนังมีพิษทงเทงผู้หายตัวก็มันตอนอาจตุ้ดตีบ้านให้เราเพียงเลยเนาะ លោកសាស្ត្រាចារ្យអែមសវណ្ណរាឲ្យដឹងថាគណៈបកប្រឆាំងគួរតែរៀបចំយន្តការរបស់ខ្លួនដោយប្រុងប្រយ័ត្នដើម្បីចូលរួមការបោះឆ្នោតដោយមិនមានការខាតបង់ពេលវេលាបន្ថែមទៀត តាមយន្តការរបស់ខ្ញុំខ្ញុំគិតថាគណៈបក្សប្រជាជនមានបញ្ហាប្រឈមទៅកับបន្តែតែបន្តែរឿងឲ្យគេមិនឲ្យចូលរួមការបោះឆ្នោតដូចជាគេមិនបានឆ្នាំនេះខ្ញុំគិតថាវាជាអាចទៅធូរឬក៏គេឲ្យគណៈបក្សប្រជាជនមានលក្ខណៈចូលរួមជាមួយគេបានក៏ប៉ុន្តែគ្រាន់តែថាយន្តការនៃការចូលរួមហ្នឹងវាស្ថិតតែជាពិបាកនៅក្នុងយកកម្លាំងព្រៀបបង្គោល เป็นจำนวนนักการทำงานเนี่ยในยุคเดียวกันจะเห็นมีการลำบากในการเป็นเด็กในการเกิดขึ้นผมยืนหลังเกี่ยวกับเรื่องของการจูงรวมตัวเองเนี่ยในการทำงานจะมีหลักการคลังจีนอะไรเนี่ยโลกโซจันท่าวันไทม์ในปีเดียวกันสมัยนี้การเด็กกระทรวงมหาดไทยบางจังหวัดคือชมาฮัลโลมองคณะสังกัดเชียนจึงคิดถ้าการเกิดสมัยจิตไม่ได้อ่านบัตรสายปัญหา จากความการเรียนการกระทรวงการศึกษาไทยให้มันเรียนการกระทรวงการศึกษาไทยวิจิตรวิเลียมเมื่อได้ถึงกระทำเรียนวิเชียนรักการบัชนาวันจังอาจจะครบเพียงที่จะป้อนหนึ่งที่มีสำหรับสังคมในตัวเองจะมาดังไปปัญญาการในการบัชนาวันเรียนลักษณะหล่อประชาพร้อมกันการวิธีนี้สหการอุปถัมภ์ได้ แกมโปรไบโอติกជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងแกมโปรไบโอติกជាផលិតផល PPM និង Confirel ហៅចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវេនយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទូកោកសាខាចាក់អង្រែទេសនាព្រឹត្តិការណ៍កម្ពុជា ជាទូទៅគេមើលឃើញថាវិស័យសុខាភិបាលរបស់កម្ពុជាគឺនៅទន់ខ្សោយពលរដ្ឋដែលមានលទ្ធភាពខ្លះមិនជឿទុកចិត្តលើប្រព័ន្ធសុខាភិបាលរបស់ស្រុកទេខ្លួនឯងនោះទេហើយនាំគ្នាកើបលុយទៅព្យាបាលនិងពិនិត្យជំងឺនៅបរទេសចំណែកពលរដ្ឋក្រីក្រដែលគ្មានលទ្ធភាពស្ទើរតែមិនហ៊ានទៅមន្ទីរពេទ្យនៅក្នុងស្រុកឬនិយាយបែបផ្សេងគឺខ្លាចមន្ទីរពេទ្យតែម្ដងដូច្នេះការពង្រឹងគុណភាពនៃវិស័យសុខាភិបាលរបស់ជាតិខ
ប្រជាពលរដ្ឋខ្មែរមួយចំនួនហាក់មិនសូវមានទំនុកចិត្តនឹងនយោបាយត្រូវគិតគូរយើងស្ដាប់បទវិភាគរបស់ហេងឧត្តម មិនមែនជារឿងថ្មីទេដែលប្រជាពលរដ្ឋខ្មែរមួយចំនួនហាក់មិនសូវមានទំនុកចិត្តចំពោះប្រព័ន្ធសុខាភិបាលរបស់ខ្លួន ការធ្វើដំណើរចាក់ចេញទៅព្យាបាលនិងពិនិត្យជំងឺនៅបរទេសដែលនាំកាប់លុយទៅឲ្យគ្រូពេទ្យបរទេសអស់រាប់រយសិបម៉ឺនដុល្លារក្នុងមួយឆ្នាំមួយឆ្នាំនោះគឺជាឧទាហរណ៍ស្រាប់ជាក់ស្ដែងអ្នកមានលទ្ធភាពមធ្យមអ្នកមានលុយល្មមអាចចេញទៅព្យាបាលនៅថៃឬវៀតណាមឬអ្នកមានលុយខ្លាំងអាចហោះទៅព្យាបាលជំងឺនៅកូរ៉េសិង្ហបុរីចិនឬបារាំងជាដើមការគ្មានទំនុកចិត្តចំពោះវិស័យសុខាភិបាលស្រុកខ្មែរ គឺមិនមែនកើតមានតែនៅក្នុងចំណោមបណ្ដាប្រជាពលរដ្ឋសាមញ្ញឬអ្នកមានលុយមធ្យមនោះទេសូម្បីតែអុកញ៉ាមហាសេដ្ឋីឬអ្នកនយោបាយធំៗក៏រឹងរឹតតែមិនទុកចិត្តចំពោះវិស័យសុខាភិបាលរបស់ប្រទេសជាតិខ្លួនផងដែរជាការពិតគឺសូម្បីតែត្រឹមពិនិត្យសុខភាពធម្មតាឬព្យាបាលសុខភាពវត្តធ្មេញកម្រិតល្មមៗក៏អ្នកមានលុយឬអ្នកមានអំណាចមួយចំនួនខ្លះសុខចិត្តជាយន្តហោះទៅព្យាបាលនិងពិនិត្យជំងឺនៅក្រុងបាងកក ឬនៅសង្ហបុរីដែរនិន្នាការនេះគឺត្រូវគេមើលឃើញថាយ៉ាងហោចមានដើមហេតុឬគល់យ៉ាងតិចពីរទីមួយគឺដោយសារតែលក្ខខណ្ឌមិនអំណោយផលនៃប្រព័ន្ធសុខាភិបាលតែម្ដងនៅកម្ពុជាហេដ្ឋារចនាសម្ព័ន្ធសុខាភិបាលគឺនៅខ្វះខាតយ៉ាងច្រើនជាពិសេសនៅតំបន់ទីជនបទទីពីរគឺដោយសារតែគុណភាពនិងប្រសិទ្ធភាពនៃការព្យាបាលគឺនៅមានកម្រិតទាបហើយក្រមសីលធម៌របស់គ្រូពេទ្យមួយចំនួនគឺមិនសូវជាល្អជាមួយអ្នកជំងឺនិងការព្យាបាលមាន
ទាំងនេះនៅតែបន្តកើតមានក្តីក៏ប៉ុន្តែរដ្ឋាភិបាលក៏បានខិតខំយកចិត្តទុកដាក់កសាងមន្ទីរពេទ្យជាច្រើនបន្ថែមទៀតរួចមកហើយនឹងធ្វើយ៉ាងណាឲ្យកាន់តែខិតទៀតទៅនឹងប្រជាពលរដ្ឋនៅមូលដ្ឋានទន្ទឹមនេះមន្ទីរពេទ្យឯកជនដែលមានស្តង់ដារខ្ពស់ក៏ត្រូវបានអនុញ្ញាតឲ្យបើកធ្វើអាជីវកម្មនិងក៏ផ្ដើមរីកប្រុងប្រៀតជាបណ្ដាៗខ្លះដែរពីមួយថ្ងៃទៅមួយថ្ងៃ តែយ៉ាងណាក៏ដោយពលរដ្ឋខ្មែរភាគច្រើននៅតែមិនទាន់មានទំនុកចិត្តនិងមិនទាន់មានមោទនភាពចំពោះប្រព័ន្ធសុខាភិបាលរបស់ប្រទេសជាតិខ្លួននៅឡើយទេការកសាងទំនុកចិត្តរបស់ប្រជាជនខ្មែរឡើងវិញគឺជាភារកិច្ចដ៏ធ្ងន់ធ្ងររបស់គ្រូពេទ្យទាំងឡាយនិងស្ថាប័នពាក់ព័ន្ធនានាជាពិសេសក្រសួងសុខាភិបាលតែម្ដងទន្ទឹមនឹងនេះ អ្នកនយោបាយក៏ទំនងជាក្បាលម៉ាស៊ីនធំដែលអាចយឹតយោងលើកស្ទួយឲ្យវិស័យសុខាភិបាលខ្ពស់មុខខ្ពស់មាត់ទៅបាននាពេលដ៏ខ្លីខាងមុខដូច្នេះនៅក្នុងការឃោសនាបោះឆ្នោតនាពេលខាងមុខនេះនិងនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំក្រោយការដោះស្រាយវិបត្តិខ្វះទំនុកចិត្តរបស់ប្រជាពលរដ្ឋចំពោះប្រព័ន្ធសុខាភិបាលនិងការគិតគូរពីបញ្ហាសុខភាពរបស់ប្រជាជន គឺអាចជាប្រធានបទសំខាន់ដែលអ្នកនយោបាយត្រូវតែយកចិត្តទុកដាក់និងយកទៅឃោសនាព្រមទាំងដាក់នៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនក៏ប៉ុន្តែបើក្រាន់ត្រឹមតែឃោសនាអួតពីកម្មវិធីនយោបាយរបស់ខ្លួនឬក៏បង្ហាញថាខ្លួនយកចិត្តទុកដាក់គឺនៅមិនទាន់គ្រប់គ្រាន់នោះទេព្រោះថាប្រជាពលរដ្ឋជាម្ចាស់ឆ្នោតគឺជាអ្នកទទួលផលពិតៗពួកគេបានឃើញនឹងភ្នែកហើយនឹងបានទទួលសេវាកម្មដោយផ្ទាល់ ផ្ទុយទៅវិញប្រសិនបើពួកគេនៅតែមិនទាន់ស្រណុកទុកចិត្តឬមិនបានទទួលផលជាក់ស្ដែងពួកគេច្បាស់ជានឹងសម្រេចចិត្តតាមរយៈសញ្ញាឆ្នោតរបស់ពួកគេចាក់ជាពុំខានជារួមសំណុំរឿងសុខាភិបាលនិងបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋគឺជាបញ្ហារសើបមួយដែលទាមទារឲ្យមានការយកចិត្តទុកដាក់ពិសេសនៅក្នុងដំណាក់កាលនៃការឃោសនាបោះឆ្នោតនាពេលខាងមុខនេះ វាជាចំណោតដ៏ធំមួយដែលអ្នកនយោបាយពិសេសអ្នកដែលចង់ឈ្នះឆ្នោតត្រូវតែមានដំណោះស្រាយមួយជាក់លាក់ច្បាស់លាស់នៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនដែលអាចអនុវត្តទៅបាននិងបានទទួលផលជាក់ស្ដែងយ៉ាងពិតប្រាកដបើមិនដូច្នោះទេពលរដ្ឋម្ចាស់ឆ្នោតទំនងប្រហែលជាពុំអាចរស់នៅក្នុងភាពខ្វះទំនុកចិត្តចំពោះប្រព័ន្ធសុខាភិបាលដែលទន់ខ្សោយបានយូរតទៅទៀតនោះទេ Tiếp theo là bài hát của Pháp Luật.
នៅបាងតែ4ថ្ងៃទៀតប៉ុណ្ណោះការបោះឆ្នោតជុំទី1ដើម្បីជ្រើសរើសប្រធានាធិបតីបារាំងនឹងមកដល់តាមទំនាប់ពេលកិច្ចជន់ឈោះឈ្មោះម្នាក់ម្នាក់បានដាក់ចេញនៅកម្មវិធីនយោបាយរៀងៗខ្លួនមិនថាក្នុងបញ្ហាសេដ្ឋកិច្ចបញ្ហាសង្គមឬនយោបាយការបរទេសជាដើមការគ្រប់គ្រងលំហូរជនអន្តោប្រវេសន៍គឺជាចំណុចស្នូលមួយដ៏ធំដែរក្នុងឱកាសបោះឆ្នោតលើកនេះដោយសារតែបញ្ហានេះបានធ្វើឲ្យសង្គមបារាំងបែកបាក់ស្របពេល
ដែលបានបោះឆ្នោតតាមបេក្ខជនឈរឈ្មោះបោះឆ្នោតប្រធានាធិបតីបារាំងមានកម្មវិធីនយោបាយខុសគ្នាយ៉ាងណាខ្លះក្នុងវិស័យអន្តរប្រវេសន៍នេះសូមស្ដាប់បទអត្ថាធិប្បាយរបស់ម៉មពិសី ការគ្រប់គ្រងលំហូរជនអន្តោប្រវេសន៍ទាំងស្របច្បាប់ទាំងមិនស្របច្បាប់បានក្លាយជាកម្មវត្ថុពិភាក្សាវែងញែកទាំងសរសៃកឬរឿងអ្នកនយោបាយបារាំងជាច្រើនខែមកហើយបញ្ហាជនបរទេសដែលមករស់នៅក្នុងប្រទេសបារាំងត្រូវបានបេក្ខជនឈរឈ្មោះបោះឆ្នោតប្រធានាធិបតីបារាំងឆ្លៀតឱកាសយកមកពង្រីកមកបំពោងមកបំភ័យដើម្បីអូសទាញយកការគ្រប់គ្រងទៅរៀងរៀងខ្លួន ក្នុងចំណោមបេក្ខជនឈរឈ្មោះទាំង16រូបពួកគេមាននិន្នាការមិនដូចគ្នាទាំងស្រុងទេដែលអ្នកខ្លះព្យាយាមទម្លាក់កំហុសទៅលើជនអន្តោប្រវេសន៍ហើយស្នើឲ្យបិទទ្វារព្រំដែនឈប់ទទួលជនអន្តោប្រវេសន៍ឬអ្នកខ្លះវិញព្យាយាមនៅកណ្តាលខណៈបេក្ខជនខ្លះនិយាយថាទេអ្វីៗមិនមែនជាកំហុសជនអន្តោប្រវេសន៍ទេតែត្រូវគ្រប់គ្រងការចិញ្ចូវឲ្យបានម៉ត់ចត់ គូបញ្ជាក់ថាជនអន្តោប្រវេសន៍ដែលមករស់នៅប្រទេសបារាំងមានច្រើនសន្តានដែលអ្នកខ្លះមកធ្វើការអ្នកខ្លះមករស់នៅជួបជុំគ្រួសារនិងអ្នកខ្លះជាជនភៀសខ្លួនដោយសារសង្គ្រាមហើយម្នាក់ម្នាក់អាចបំពេញសំណុំបែបបទទទួលបានស្នាក់នៅទៅតាមប្រភេទរៀងៗខ្លួនតទៅនេះយើងនឹងស្វែងយល់អំពីកម្មវិធីនយោបាយរបស់បេក្ខជនឈរឈ្មោះសំខាន់ៗទាំង5រូបតទៅនឹងវិស័យអន្តោប្រវេសន៍នេះជាបឋមបេក្ខជនឈរឈ្មោះមួយរូបដែលសកម្មជាងគេក្ន
ដែលគេស្គាល់ថាជាបាក់ស្អប់ជនបរទេសបំផុតនៅក្នុងកម្មវិធីនយោបាយខ្លួនលោកស្រីម៉ារីនលឺពេនបានស្នើឲ្យកំណត់ចំនួនកូតាទទួលជនអន្តោប្រវេសន៍មិនឲ្យលើសពី 1 ឆ្នាំបន្ទាប់ពីលោកស្រីជាប់ឆ្នោតចំណែកលោកហ្វង់សូហ្វីយ៉ុងបេក្ខជនមកពីគណៈបក្សសាធារណរដ្ឋវិញក៏មានគំនិតចង់កំណត់ចំនួនកូតាជនអន្តោប្រវេសន៍ដែរលោកហ្វង់សូហ្វីយ៉ុងចង់កំណត់ចំនួនអតិបរមាមួយជារៀងរាល់ឆ្នាំដោយយោងទៅតាមសមត្ថភាពរបស់រដ្ឋាភិបាលបារាំងលោកហ្វីយ៉ុងថែមទាំងចង់ឲ្យកំណត់គោលការណ៍នេះមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបារាំងទៀតផងដោយឡែកសម្រាប់បេក្ខជនពីររូបមកពីគណៈបក
ជួយជន់អន្តោប្រវេសន៍មករស់នៅប្រទេសបារាំងទេផ្ទុយទៅវិញរដ្ឋបារាំងទេដែលត្រូវគិតគូបន្ថែមជួយរៀបចំយ៉ាងណាជួយជន់អន្តោប្រវេសន៍ឲ្យធ្វើសមាហរណកម្មក្នុងសង្គមបារាំងឲ្យបានល្អចំណែកលោកអេម៉ាន់អូអែលម៉ាក្រុងដែលតាមការស្ទាបសុំមតិមានការគ្រប់គ្រងក្រនបាយជាងគេនោះមិនបានស្នើអ្វីទាំងអស់តែកទិនទៅនឹងការកំណត់គូតាទទួលជន់អន្តោប្រវេសន៍នេះស្ថិតនៅក្នុងបរិបទជន់អន្តោប្រវេសន៍នេះដែរលោកស្រីម៉ារីនលឺ
ក៏សន្យាថានឹងលុបសិទ្ធទទួលបានសញ្ជាតិបារាំងដោយស្វ័យប្រវត្តិចំពោះក្មេងដែលកើតនៅលើដីបារាំងតែមានឪពុកម្ដាយជាជនជាតិបរទេសចំណែកលោកហុងសូហ្វីយ៉ុងបានស្នើថាត្រូវតែបន្តលក្ខខណ្ឌក្នុងការប្រគល់បានស្នាក់នៅក្នុងមូលហេតុជួបជុំគ្រួសារនេះលោកមានបំណងតម្រូវឲ្យជនបរទេសម្នាក់ៗមានផែនការគ្រួសារច្បាស់លាស់មានការងារផ្ទះសម្បែងអាចទំនុកបម្រុងក្រុមគ្រួសារខ្លួនបានដោយមិនត្រូវរំពឹងតែប្រាក់ឧបត្ថម្ភរបស់រដ
ស្នើអ្វីទាំងអស់លើចំណុចនេះបញ្ហាជនភៀសខ្លួនដែលបានសម្រុកចូលមកបារាំងរាប់សែននាក់ក្នុងរយៈពេលបីឆ្នាំចុងក្រោយនេះក៏ជាដំណើរសង្គមបារាំងដែរជនភៀសខ្លួនទាំងនោះបានធ្វើដំណើរចូលប្រទេសបារាំងដោយខុសច្បាប់រស់នៅតាមជំរងអាណាធិបតេយ្យបេតិជនឈរឈ្មោះនីមួយៗបានលើកសំណើរៀងៗខ្លួនទូយ៉ាងលោកស្រីម៉ារីលឺពេនដែលចង់កំណត់គោលការណ៍តែមួយគត់គឺជនភៀសខ្លួនម្នាក់ៗត្រូវតែដាក់ពាក្យស្នើសុំសិទ្ធិជ្រកកោ
ដោយតម្រូវឲ្យជនភៀសខ្លួនដាក់ពាក្យសុំឲ្យបានមុនដល់5ថ្ងៃក្រោយចូលដល់ដីបារាំងអញ្ញាធិការត្រូវសម្រេចឲ្យបានមុនបួនខែដើម្បីបញ្ជូនជននោះត្រឡប់ទៅប្រទេសដើមវិញក្នុងករណីបដិសេធរីឯលោកអេម៉ានូអែលម៉ាក្រុងចង់ធ្វើកំណែទម្រង់ក្នុងវិស័យគ្រប់គ្រងលំហូរជនភៀសខ្លួននេះដើម្បីពន្លឿននីតិវិធីពលគឺអញ្ញាធិការត្រូវសម្រេចក្នុងរយៈពេល2ខែថានរណាអាចស្នាក់នៅក្នុងនាមជាជនភៀសខ្លួនបាន លោកចងលុចមីឡងសុងវិញយល់ថាបារាំងជាមហាអំណាចដែលគោរពសិទ្ធិមនុស្សដូច្នេះបារាំងមិនអាចអោបដៃឈមមើលមិនព្រមជួយជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមនិងការកាប់សម្លាប់នៅក្នុងប្រទេសពួកគេទេបារាំងត្រូវរៀបចំធ្វើយ៉ាងណាទទួលជនភៀសខ្លួនទាំងនោះឲ្យបានត្រឹមត្រូវជាពិសេសកុមារនិងស្ត្រីមិនត្រូវបណ្តោយឲ្យពួកគេរស់នៅក្នុងជំរំអនាធិបតេយ្យដែលពួកពេញដោយបទល្មើសគ្រប់ប្រភេទនោះឡើយដូចគ្នាដែរលោកប៊ុនអាម៉ុងបានសន
ជាពិសេសគឺការបង្កើតវិបត្តិជ្រោមជ្រែងឲ្យពួកគេរៀនភាសាបារាំងហើយអាចធ្វើការបានបន្តពីពួកគេបានមកដល់ដីបារាំងចាប់ពីបីខែឡើងទៅធ្វើយ៉ាងនេះដើម្បីជំរុញផ្ដល់ក្តីសង្ឃឹមឲ្យជនភៀសខ្លួនអាចកសាងជីវិតថ្មីប្រកបដោយភាពថ្លៃថ្នូរនៅលើទឹកដីបារាំង ការណាយុនិយាយពីបញ្ហាជនអន្តោប្រវេសន៍និងបញ្ហាជនភៀសខ្លួននេះគឺយើងចាំបាច់ត្រូវនឹកដល់ការគ្រប់គ្រងតាមព្រំដែនបញ្ហាព្រំដែននេះគឺវាជាប់គ្នានឹងបញ្ហាសហភាពអឺរ៉ុបព្រមទាំងកិច្ចព្រមព្រៀងស្ហិនហ្គិនស្ថិតនៅក្នុងក្របខ័ណ្ឌសហភាពអឺរ៉ុបនិងកិច្ចព្រមព្រៀងស្ហិនហ្គិននេះបារាំងនឹងប្រទេសហត្ថលេខីផ្សេងទៀតត្រូវបើកចំហទ្វារដល់ជនអន្តោប្រវេសន៍ណាដែលបានទទួលទិដ្ឋាការឬសិទ្ធិស្នាក់ន
ពីនិតព្រំដែនតំបន់អឺរ៉ុបឆេនហ្គិនលោកស្រីម៉ារីនលេប៉ែនសន្យាថានឹងដាក់ការត្រួតពិនិត្យតាមច្រកព្រំដែនចេញចូលប្រទេសបារាំងឡើងវិញរីឯលោកយ៉ងលុកមីឡុងឈុងសន្យាថាត្រូវរុះរើគោលនយោបាយគ្រប់គ្រងជូនអន្តោប្រវេសន៍របស់សហភាពអឺរ៉ុបចោលដោយបារាំងត្រូវចាក់ចេញពីកិច្ចព្រមព្រៀងឆេនហ្គិន តែយ៉ាងណាលោកប្រឆាំងដាច់ខាតក្នុងការដាក់ទីហ៊ានទៅទប់ជនភៀសខ្លួននៅតាមព្រំដែនមិនថាព្រំដែនគោកឬព្រំដែនទឹកព្រោះវាជារឿងគ្មានប្រយោជន៍ចំណែកលោកអេម៉ានូអែលម៉ាក្រុងនិងលោកហ្វង់ស្វ៉ាហ្វីយ៉ុងសុទ្ធតែសន្យាថានឹងរឹតបន្តឹងការត្រួតពិនិត្យព្រំដែនខាងក្រៅរបស់សហភាពអឺរ៉ុបដើម្បីទប់មិនឲ្យជនភៀសខ្លួននិងជនអន្តោប្រវេសន៍ចូលមកដោយខុសច្បាប់លោកហ្វីយ៉ុងចង់ចរចាកែសម្រួលកិច្ចព្រមព្រ
ជាការពិតបារាំងតែម្នាក់មិនអាចទទួលជនភៀសខ្លួនទូទាំងសកលលោកបានទេតែគូគិតដែរថាបញ្ហាជនភៀសខ្លួនគឺជាបញ្ហារួមរបស់សកលលោកដែលកើតចេញពីវិបត្តិសេដ្ឋកិច្ចភាពក្រីក្រនិងសង្គ្រាមជាដើមគ្មាននរណាម្នាក់ស្ម័គ្រចិត្តវិច្ចបង្វិចចាកចោលក្រុមគ្រួសារផ្ទះសម្បែងស្រុកភូមិទីបើសិនជាពួកគេមានជម្រើសផ្សេងដូច្នេះការកំណត់គូតាការបិទច្រកព្រំដែនមិនមែនជាដំណោះស្រាយឡើយស្ថិតក្នុងសម័យសកលភាវូបនីយកម្មនេះគ្មានប្រទេ
លោកលីរស្មីជាបណ្ឌិតផ្នែកស្ថាបត្យកម្មមកពីប្រទេសរុស្ស៊ីបច្ចុប្បន្នលោកកំពុងតែសិក្សាស្រាវជ្រាវលើស្នាដៃស្ថាបត្យកម្មបុរាណដែលកំពុងតែរកការបំផ្លាញមានដូចជាក្បាច់ខ្មែរនៅលើវិហារចាស់ៗនៅតាមសាលាចារឹកតាមបណ្ដាប្រាង្គប្រាសាទនានាដើម្បីបង្កើតជាសៀវភៅស្ថាបត្យកម្មបុរាណខ្មែរមួយដែលមានក្បាច់រចនាសម្បូរបែបច្រើនទម្រង់ច្រើនប្រភេទនិងសម័យកាលសម្រាប់លោកដែលជាអ្នកសិក្សាលើស្ថាបត្យកម្មបុរាណសំណ
ដែលដំកល់ទុកនៅឡើយមិនតែប៉ុណ្ណោះកូនខ្មែរចំនួនក្រោយថែមទាំងមិនស្គាល់ក្បាច់ស្ថាបត្យកម្មបុរាណរបស់ខ្លួនឯងហើយថែមទាំងយល់ថាជារបស់បរទេសទៀតផងនេះគឺជាគ្រោះថ្នាក់ដែលយកស្នាដៃរបស់ដូនតាជូនគេទាំងមិនដឹងខ្លួនជាបន្តសូមស្ដាប់បទយកការរបស់ស៊ុនមេសា
លោកលីរស្មីគឺជាបណ្ឌិតស្ថាបត្យកម្មដែលបានចាប់អារម្មណ៍ទៅលើសំណង់បុរាណរបស់ខ្មែរចាប់តាំងពីឆ្នាំ2009មកលោកបានសិក្សាពីស្ថាបត្យកម្មសំណង់បុរាណខ្ញុំមែនទែនជាស្ថាបត្យករខ្ញុំបានសិក្សានៅប្រទេសរុស្ស៊ីចំនួន11ឆ្នាំ មានមូលហេតុសំខាន់មួយដែលធ្វើឲ្យស្ថាបត្យករមកពីប្រទេសរុស្ស៊ីរូបនេះបានដាក់ចិត្តសិក្សាលើសំណង់បុរាណនោះគឺភាពល្អឯកនៃគេមរតករបស់ដូនតាខ្មែរនៅពេលដែលខ្ញុំបានមើលឯកសាររបស់ម៉ាឌីលែនជីតូដែលសម័យអាណានិគមបារាំងគេបានថតឯកសារសំណង់បុរាណខ្មែរយើងជាច្រើនមកធ្វើឲ្យខ្ញុំគិតថាអ្វីដែលខ្ញុំធ្លាប់បានដឹងមកវាខុសក្បួនខ្នាត អត់ត្រូវតាមលក្ខណៈសព្វនភាពនៃសំណង់ស្ថាបត្យកម្មបុរាណធ្វើឲ្យខ្ញុំធ្វើការសិក្សាស្រាវជ្រាវរឿងឡើងវិញហើយក្នុងចាប់ពីឆ្នាំ2009រហូតមកដល់ឆ្នាំ2017ខ្ញុំទើបមកគិតថាខ្លួនឯងចេះគូសវាសំណង់បុរាណនឹងទើបមកប្រហែលជាមួយឆ្នាំហ្នឹងឯងបើយើងគិតទៅមកអញ្ចឹងយើងត្រូវចំណាយពេលយូរនៅក្នុងការសិក្សាស្រាវជ្រាវសំណង់បុរាណមួយហ្នឹងបាទ ខ្លួនជាស្ថាបត្យករមួយរូបលោកលីរស្មីដែលបានភ្នក់ចិត្តស្រឡាញ់ខ្លាំងទៅលើសំណង់បុរាណនេះបានបង្កើតក្រុមការងារមួយដែលមានគ្នាចំនួន3រូបដើម្បីសិក្សានិងចងក្រងសិភើមួយដែលមានឈ្មោះថាសំណង់ស្ថាបត្យកម្មបុរាណខ្មែរជាសិភើដែលក្រុមរបស់លោកសម្រាប់បានប្រមាណ 90% រួចហើយដើម្បីបង្ហាញពីទម្រង់ពីបែបបទនិងពីក្បួនខ្នាតដោយប្រកបសម្រាប់ក្បួនស្ថាបត្យកម្មនៅក្នុងការសាងសង់ជាពិសេស គឺការសាងសង់វត្តអារាមខ្ញុំយល់ថាបន្ទាប់ពីខ្ញុំបានសិក្សាស្រាវជ្រាវមួយរយៈពេលធំមកខ្ញុំយល់ដឹងអំពីហេតុផលមួយចំនួនដែលសំណង់ខ្មែរបច្ចុប្បន្ននេះធ្វើមិនបានត្រឹមត្រូវហើយដោយមានភាពជីកជាហើយខ្ញុំយល់អំពីសារៈប្រយោជន៍ថាយុវជនជំនាន់ក្រោយបើមិនជាខ្វះឯកសារគឺគាត់មិនអាច យល់ដឹងឲ្យបានពីជំរឿនតកតងមួយសំណងបុរាណហ្នឹងឯងហើយឯកសារស្បងៃយើងមានតិចតួចមែនតើយើងមានជួនកាលយើងមានត្រឹមស្ដីគំតែខ្វះការគូសវាខ្វះមូលដ្ឋានក្នុងការគូសវាសំណងទាំងអស់ហ្នឹងអញ្ចឹងកត្តាទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំរៀបចំចងក្រងសភុហ្នឹងដើម្បីចែកជូនដល់ទៅតាមនោះទៅក៏ដូចជាមជ្ឈដ្ឋានអ្នកស្វែងយល់ការចេះដឹងទៅលើសំណងបុរាណខ្មែរហ្នឹងឲ្យកាន់តែមានការ រីកចម្រើននៅក្នុងផ្នែកនិងតាមទៀតបណ្ឌិតវ័យ33ឆ្នាំសម្បុលសដែលជាអ្នកកំពុងចាមរូបនេះហ៊ានអះអាងថាសំណង់វត្តអារាមនាពេលបច្ចុប្បន្ននេះខ្វះការយល់ដឹងពីសំណង់បុរាណដែលមានយ៉ាងល្អឯកពីព្រោះថាសំណង់វិហារដែលជាកន្លែងបង្ហាញស្នាដៃស្ថាបត្យកម្មនាពេលបច្ចុប្បន្ន គ្មានក្បាច់រចនារស់រវើកនិងសាងសង់មិនត្រូវក្បួនតាមទៀតផងមែនទែនទៅការពណ៌នេះអំពីសំណង់ស្ថាបត្យកម្មបាក់បន្តិចតាមរយៈការងារទេប៉ុន្តែប៉ុនជាឃើញរូបភាពឃើញអីអានឹងយើងដឹងថាតើវាខុសឬក៏ត្រូវយ៉ាងម៉េចក៏ប៉ុន្តែខ្ញុំអាចឧទាហរណ៍ថាដោយសពថ្ងៃយើងធ្វើជាវាជាវាសពថ្ងៃយើងតម្លាក់ជាវាមកខាងក្រោមខាងក្រោមធ្វើឲ្យសម្រស់នៃដបូលរបស់ប្រាសាទ របស់វត្តអារាមនឹងវាបាត់សម្រស់យើងធ្វើដងក្តារសពថ្ងៃយើងធ្វើត្រង់ៗភ្លឹងអានឹងវាជាបញ្ហាដែលសពពិការសម័យដើមទេមិនដែលធ្វើត្រង់អញ្ចឹងទេសពថ្ងៃប្រហែលជាយើងយល់ថាដងក្តារអែនឹងជាសិល្បៈផនបរទេសក៏ប៉ុន្តែដើម្បីយល់ឲ្យបានរឿងនឹងឲ្យបានច្បាស់យើងត្រូវសិក្សាពីប្រវត្តិស្ថាបត្យកម្មខ្មែរយើងយើងត្រូវសម្លឹងមើលពីរចនាបថខ្មែរយើងដូនតាខ្មែរយើងគាត់គេមានគំនិតច្នៃប្រឌិត การเป็นกุมนัดชนายกุมนัดตึงอ้อนังไอเติบยังเงินรัชนาบดตึงอ้อดับใบยังติดดับใบโดยเจรัชนาบดนมดาโดยเจรัชนาบดนมโบพิคบรัชนาบดบันเทียนใส่รัชนาบดแพรวิเฮียยังจังยังมาดอรัชนาบดแพรวิเฮียยังเงินดวงกระดาแอนไอยังอาจจะเลยมือเตลือประสาทใบย้อนที่ประสาทใบย้อนก็เงินในเลือดจมลักประสาทใบย้อนก็เงินดวงกระดาแอนไอไอตะโบลกาณาดวงกระดาตรองทึงเวีย อดรู้ตะโบลนั้นเวียนมือตะสึกให้เหมือนท่าปฏิเสธเรื่องตรองนั้นตรองนั้นเวียนตรองเวียนแอนไอคลาสยังต่อมาแล้วกลมได้ยืนสองไงฮะไปโดยจีเมียนกลมจัดอับไปจีเมียนจะเลือกสมนองตะโบเรียงแอนนั้นกลมได้โดนตายืนผิดจานสมัยดาวไปเพื่อตะโบเรียงแอนนำไปเอาตึกเพียงไปเมาส์ไปเสียบตะบานชงาย ตะโบลนั่นคืออาชนายเจนตัวเชียตะโบลบาตุตะโบลบาตุคือตะโบลเรียงแอนจังกระดาจังเมตะโบลเรียงแอนเป็นยันตะโบลรวมยังเปล่าได้ลมอ้อตัวดาวเนียงจ้าหรือว่าอะไรสักอย่างเป็นเชิงลมอ้อตัวดาวราชนาบดวงกระดาเมียนพุทเป็นหล่อให้สับไงดวงกระดาพุทเป็นนั่นก็ยืนเพลิดเพลินให้บ่ยืนสักตาพี่ผมน้องสถาปัตยกรรมโบราณนั่นดวงกระดาคือตัวบานหล่อคือตัวเอาเมียนเนี่ยขณะพุทเป็น
ដោយយល់ថានេះគឺជាស្នាដៃរបស់ប្រទេសជិតខាងប៉ុន្តែសម្រាប់លោកលីរស្មីដែលបានសិក្សាស្រាវជ្រាវតាមបណ្ដាប្រាសាទខ្មែរដែលមានទាំងប្រាសាទអង្គរវត្តប្រាសាទបន្ទាយស្រីប្រាសាទភ្នំជីសូជាដើមនោះបានបង្ហាញថាក្បាច់មួយទាំងអស់នេះសុទ្ធតែជារបស់ខ្មែរសុទ្ធសាធការពុទ្ធពេលសកម្មមិនយើងគឺជាយាមឲ្យអ្នកសិក្សាស្រាវជ្រាវនឹងស្វែងយល់អំពីសំណង់បុរាណខ្មែរយើងដែលមិនជាសំណង់របស់សៀមឲ្យគាត់ស្វែងយល់ពីអានឹងន
ខ្មែរយើងឲ្យទៅគេដោយអត់ដឹងខ្លួនដោយសារយើងអត់បានសិក្សាស្វែងយល់អំពីសំណង់បុរាណសិល្បៈសំណង់បុរាណខ្លួនឯងដើម្បីបង្កើនការយល់ដឹងទៅលើសំណង់បុរាណខ្មែរដើម្បីឲ្យគាត់យល់គិតថាសំណង់បុរាណខ្មែរវាមានមូលដ្ឋានចេញមកពីណាខ្លះ នេះជាគឺសំណងនេះមួយដែរដងកណារៀងអានហើយនេះមានចម្លាក់ដូចរូបយើងយកយ៉ាងហើយយើងមើលឃើញត្រីតោមិញអានេះជាកពូលបតាអូនេះគេធ្វើបតាអង្គវត្តហើយនេះត្រីតោនឹងលើឃើញហើយយើងថានឹងទៀមមិនចឹងស្មារតីយើងទៅតាំងវិយុហ្នឹងតែយើងអត់បានអានេះនៅវិសាបាយ័នសំណាក់នឹងថាបាយ័នមែនទេបើយើងនិយាយអំពីសិល្បៈសិល្ពៈគ្មានព្រំដែនទេយើងអាចកំណត់បានថាអ្នកឯងត្រូវទៅធ្វើជាធ្វើចុះទេកុំដែរ សិល្បៈវិជ្ជាទៅនៅលើរចនាបថស្ថាបត្យកម្មលើសុភនភាពមួយច្បាស់លាស់លោកលីរស្មីដែលជាស្ថាបត្យករនិងជាអ្នកសាងសង់សំណង់បុរាណដែរនោះបានលើកឡើងពីការខ្វះខាតអ្នកជំនាញផ្នែកសំណង់បុរាណដែលមានទាំងជាងនិងស្ថាបត្យករបន្ថែមពីនេះគ្រូអាចារ្យប្រចាំអធិការដែលមិនយល់ដឹងពីក្បួនខ្នាតនៃស្ថាបត្យកម្មរបស់បុរាណផងដែរបានជាសំណង់បច្ចុប្បន្ននេះយើងពិបាកនឹងសិក្សាដោយសារថា อาการกระดูกตัวตามขบวนขนาดนั้นเวียดเซอร์บานอันวอนโดยจะยึดยมอุตโธปการดามธาโดยจะวีโดยจะดองกระดาอดมีนดองกระดานามวยแต่ยังมือตัวธาเชี่ยกลมรู้ภายจะอาจมีนได้กลมแต่ก่อนในยังอดบานจูบดังอาจจะสะอาดเชียงอัตมัยชาญถ้ายังโดยยังเคยเนี่ยสำนองวัดสักไงสำนองมาจำนวนน้องซองเอาแต่หายหายไปดิวิธีนั้นก็ปงจามหรือกรอกย่อมหรืออะไรเนาะมาจำมือเลยมืออดการบัดสำลักดังนานในอดมีนโยลอะไรต่างอ๋อ มันคมกบาลในกรมไตสำคัญวิเฮียโตจะมีรัชนาบัตรสถาปัตยกรรมนั่งรออันนั้นวิเฮียนำลายยังกรมไตบางวิเฮียทมกำไตกรมไตรัชนาบัตรสถาปัตยกรรมนั่งอัดตรึ้งแต่ยังบานจังบานวิเฮียหรือมันยอมเท่าไหร่ดังใบกาเปียสนาได้สถาปัตยกรรมโบราณดอสรพูพองได้กัมพูชีเมียนสระเนปแปปอนต่างอ๋อได้เมียนแตงกระสุนมันตี กรุ๊ปสถาบันเตร์แต่กรุ๊ปโครงการสร้างซองวัดอารามอาจมีขบวนคณะตรำเตร์จองกรองไอกระซาสไดปีสถาปัตยกรรมหนึ่งบรรดาบรรดาทุนเทียนมนุษย์ปีสำนองโบราณขณะแดงมุกจำเนียนมวยนี้ซึ่งแต่ทรัพย์โซนถาวรตบไอกำรอมีมนุษย์ศึกษาเลือดจำเนียนนี่นะเป็นเต้นเต้อันนี้จะจะตรงจมวยน้ำไหลในมรดกเพศิกพรโดนตาระบอเชียนบางท่านที่เยอะมันเลือกทำการ อาลวะทั้งอ่อนทั้งดอยครูนไอ้ดอยขมายครูนไอ้กลายเป็นครูนไอ้นั่นเมียนแต่ขมายครูนไอ้ถือยุลลบีดมไหลนั่นให้บางท่านที่ยืมใบเอาดมไหลดอยหลุดหลุดงงวิธีใช้ดอยหลุดหลุดงงดอยคว้าการศึกษาเรียนสูตรศึกษาปลายเชี่ยวเหม็นเจียกาความโตรู้ปวดจิตเจียกาอภิวัตดอยเชี่ยวเพียบเต็มดังใบเอาเมียนกาอภิวัตดอยเชี่ยวเพียบถึงน้องในสนองสับปะรดกรรมยื่นเต้าแต่สายโยลงปี มอดดอกหรือกดดมไลหรือก็ยังหาทางเชียร์มอดดอกเพดดมไลโดนตาผลเยอะเหมือนบ้านชาวบ้านหลงบรรทายปีการสดาวิชุ Lúc này niếng, ai chôn tới án, rưu sắp gặp sai lòng vĩnh công việc thi tiếng sống, rồi báo vĩ chú barang RFI, nơi khung kỳ hạ tổng phố www.khmer.ofi.fo Rưu chí phí xa barang www.khmer.ofi.fo
www.khmer.rfi.fr. ទស្សនៈសារព័ត៌មានទស្សនៈសារព័ត៌មាននៅថ្ងៃពុធនេះរៀបចំជូនដោយស៊ុនមេសាតើនៅថ្ងៃនេះសារព័ត៌មានស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការថាធិប្បាយដោយតទៅរឿងធំជាងគេរបស់កាសែតកម្ពុជាដេលីគឺលោកគិតមេងធានាឲ្យដោះលែងជើងប្រណិតដែលសមត្ថកិច្ចរឹបអូសបាននៅជិតព្រំដែនកាសែតបានរាយការណ៍ថា រថយន្តចំនួន2គ្រឿងដែលជារថយន្តធំធំដែលបានដឹកឈើប្រណិតហើយត្រូវមន្ត្រីមូលដ្ឋានបានចាប់នោះគឺត្រូវបានដោះលែងហើយគណៈដែលគេដឹងថារថយន្តទាំង2គ្រឿងដែលដឹកឈើប្រណិតនោះគឺជារបស់លោកអង្គញាគិតមេងបើតាមដែលកម្ពុជាដេលីដល់ដែរលោកគុំវិចិត្រនាយកាយ៉ាល័យបតល្មើសសេដ្ឋកិច្ចនៃស្នងការនគរបាលខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថាមន្ត្រីគយបានដោះលែងរថយន្តទាំង2គ្រឿងនោះហើយ នៅមុនថ្ងៃបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិដែលបានចាប់ផ្ដើមតាំងពីថ្ងៃសុក្រដែលគ្មានការបកស្រាយអ្វីទាំងអស់ចំពោះរឿងនេះมันមាននរណាម្នាក់ដែលជាមន្ត្រីមូលដ្ឋានដូចជាមន្ត្រីអាវុធហត្ថឬក៏មន្ត្រីប្រតិបត្តិព្រៃឈើมันបានអត្ថាធិប្បាយអ្វីនោះទេគឺបានរុញទៅឲ្យមន្ត្រីគយប៉ុន្តែមន្ត្រីគយក៏បានបដិសេធជាមួយអ្នកសារព័ត៌មានផងដែរនេះបើតាមការចុះបញ្ជាក់ពីដឹកកម្ពុជាដេលី យ៉ាងណាក៏ដោយលោកអញ្ញាគិតមេងក៏បានបដិសេធព័ត៌មានជាមួយអ្នកសារព័ត៌មានដឹកកម្ពុជាដេលីស្ដីពីបញ្ហាឈើប្រណិតនេះផងដែរដែលរឿងធំជាងគេរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺទីប្រឹក្សារីគុណការមិនដាក់តាំងប្រជាយិលៈព្រះមហាក្សត្រនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរ អមជាមួយរូបភាពលោកអ៊ុំដារាវុធដែលជាទីប្រឹក្សារបស់ព្រះមហាក្សត្រយានីរដ្ឋមនីនិតសេនុដែលបានផ្ដល់បទសម្ភាសន៍ជាមួយអ្នកសារព័ត៌មានភ្នំពេញប៉ុស្តិ៍នោះ កាសែតបានរាយការណ៍ថាទីប្រឹក្សាព្រះមហាក្សត្រយានីនរោត្តមមុនីនាថសេនុបានរិះគន់សាលាក្រុងភ្នំពេញនិងក្រសួងទេសចរដែលមិនបានដាក់តាំងរូបប្រជាយិលៈរបស់ព្រះមហាក្សត្រនៅតាមទីសាធារណៈសំខាន់ៗនៅសណ្ឋាគារធំៗនៅក្នុងរាជធានីភ្នំពេញអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរដែលទើបតែកន្លងផុតទៅថ្មីៗនេះលោកអ៊ុំដារាវុធដែលជាទីប្រឹក្សា បានសម្ដែងការមិនពេញចិត្តហើយបានរិះគន់ចំចំលើសាលារាជធានីភ្នំពេញក្រសួងទេសចរដែលបានលើកឡើងថាស្ថាប័នរដ្ឋទាំងពីរនេះមិនបានដាក់តាំងឬក៏លម្អព្រះឆាយាល័ក្ខណៈរបស់ព្រះមហាក្សត្រនៅក្នុងពិធីបុណ្យជាតិដ៏ធំមួយនេះនោះទេលោកអ៊ុំដារាវុធបានបន្តបញ្ជាក់ប្រាប់ភ្នំពេញប៉ុស្តិ៍ថានេះគឺជាការប្រព្រឹត្តផ្ទុយទៅនឹងបាវចនាជាតិនៃព្រះរាជាណាចក្រកម្ពុជាគឺជាតិសាសនាព្រះមហាក្សត្រហើយវាជាការមិនឲ្យតម្លៃលើ
ទទួលបានការណែនាំពីគណៈកម្មការបុណ្យជាតិនិងអន្តរជាតិរួចមកស្លាវរាជធានីភ្នំពេញបានចេញសេចក្តីណែនាំមួយកាលពីខែមិនិនាប្រាប់ទៅដល់អង្គភាពនិងស្ថាប័នពាក់ព័ន្ធទាំងអស់ឲ្យរៀបចំចាត់ចែងដាក់បង្ហាញរូបប្រជាជាតិរបស់ព្រះមហាក្សត្រក៏ដូចជាការងារពាក់ព័ន្ធផ្សេងៗទៀតផងដែរ ដែលលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរវិញបានប្រតិកម្មថាសន្ធាគារបានដាក់តាំងព្រះឆាយាលក្ខណៈរបស់ព្រះមហាក្សត្រអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រយ៉ាងនេះលោកឧត្តមមានន័យសេនុផងដែរទៅតាមការណែនាំរបស់ក្រសួងរួចហើយលោករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ថែមទៀតថាសន្ធាគារទាំងអស់សុទ្ធតែមានរូបធំធំរបស់ព្រះអង្គទាំងបីតែសន្ធាគារខ្លះមិនតុបតែងនោះឡើយសុទ្ធតែមានការណែនាំទាំងសារាចររួចហើយ ដែលឡាយរឿងធំជាងគេរបស់រដ្ឋសម័យកម្ពុជានៅថ្ងៃនេះគឺគ្រោះថ្នាក់ចរាចរណ៍កាសែតបានដាក់ចំណងជើងពីជួរនៅទំព័រមុខថាគ្រោះថ្នាក់ចរាចរណ៍ 5 ថ្ងៃក្នុងពិធីបុណ្យចូលឆ្នាំស្លាប់ 55 នាក់របួស 226នាក់កាសែតបានរាយការណ៍ថាចាប់តាំងពីថ្ងៃទី 13ដល់ថ្ងៃទី 17មេសាឆ្នាំ 2017ពលគឺមុនពេលនឹងក្រោយពេលពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររយៈពេល 5 ថ្ងៃនេះគ្រោះថ្នាក់ចរាចរណ៍ បានកើតឡើងចំនួន126លើកហើយបានសម្លាប់មនុស្សចំនួន58នាក់និងរងរបួស265នាក់ផងដែរមូលហេតុគ្រោះថ្នាក់ចរាចរណ៍ច្រើនជាងគេគឺការបើកបរហួសល្បឿនកំណត់និងស្រវឹងតែម្ដងលោកលោកស្រីអ្នកនាងកញ្ញាកម្មវិធីព័ត៌មានសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងយកចិត្តទុកដាក់តាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង FE ចាប់ពីម៉ោង 8:00 ព្រឹកតទៅគឺជាកម្មវិធីព័ត៌មានភាសាបារាំងចំណែកនៅម៉ោង 8:30 នាទីគឺជានាទីព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយនៅរៀងរាល់មួយម៉ោងម្ដងខ្ញុំសូមអរគុណដល់វិសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា